អរុនសួស្តីពុកម៉ែបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសសូមគោរពអញ្ជើញពុកម៉ែបងប្អូនចូលរួមគាំទ្រនិងលើកស្ទួយពិសានំបញ្ចុកខ្មែរយើងទាំងអស់គ្នានំបញ្ចុកខ្មែរមានរសជាតិឈ្ងុយឆ្ងាញ់ណាស់បងប្អូនអើយនំបញ្ចុកអើយនំបញ្ចុកនំបញ្ចុកអើយនំបញ្ចុកនំបញ្ចុកខ្មែរមានរសជាតិឈ្ងុយឆ្ងាញ់នំបញ្ចុកសាមគ្គីដែលជួសន្តិភាពអរុនរឿងរះលើមេឃាសត្វចាំនឹងត្រីស្រែកអើនំបញ្ចុកសាមគ្គីម៉ែគ្រប់ទឹះទីតែតែពីផ្សារតែក្តៅហុយហុយរួចឆ្ងាញ់អស់ចាក្រុងស្រែចំការងាយស្រួលហូបណាអលក់ស្រស់ស្រស់មានមិនខ្វះបងប្អូនក្មេងចាស់អញ្ជើញពីផ្សារកញ្ឆែតបោះតោកកពីងពួយផ្កាត្រួយស្មាច់ប្រស្វានឹងដើមប្រលិតអលក់ឆ្ងាញ់ពិតជាអាហារនំបញ្ចុកអើយនំបញ្ចុកសម្លបងប្រហុកមានជាតិណាស់ដែរជាគេដំណែលគឺឆ្ងាញ់ម្ល៉េះទេជាទឹកសម្លខ្មែរហូបហើយស្រស់ណាស់សម្លប្រហើរកាន់តែប្រសើរសំគ្រឿងស្រស់ស្រស់រមៀតរំដេងសំនឹងត្រីរ៉ស់ឈ្ងុយឆ្ងាញ់ឥតខ្ចោះនំបញ្ចុកសាមគ្គីនំបញ្ចុកខ្មែរឆ្ងាញ់រសជាតិមិនចាញ់ហូបលើលូកាជាអ្នកណាក៏ស្គាល់នំគេដូនតានំជិតខេមរាថ្លៃថ្លារុងរឿងជា Come on នំបញ្ចុកសាមគ្គីដៃចូលសន្តិភាពវិជានំបញ្ចុកនំលៀបល្អគ្មានពីរកមនវិជាប្រជាប្រុសស្រីមកគ្រប់ទិសទីបងប្អូនមូលមីហូបឆ្ងាញ់អស់ចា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 នំបញ្ចុកសាមគ្គីមកគ្រប់ទិសទីតែតែពីផ្សារកណ្ដៅហុយហុយរសឆ្ងាញ់អស់ចាក្រុងស្រែចំការងាយស្រួលហូបណាអលក់ស្រស់ស្រស់មានមិនខ្វះបងប្អូនក្មេងចាស់ជើងពីផ្សារកញ្ឆែតបោះតោកកពីងពួយផ្កាត្រួយស្មាច់ប្រស្វានឹងដើមប្រលិតអលក់ឆ្ងាញ់ពិតជាអាហារនំបញ្ចុកអើយនំបញ្ចុកសម្លបងប្រហុកមានជាតិណាស់ដែរជាគេដំណែលគឺឆ្ងាញ់ម្ល៉េះទេជាទឹកសម្លខ្មែរហូបហើយស្រស់ណាស់សម្លប្រហើរកាន់តែប្រសើរសំគ្រឿងស្រស់ស្រស់រមៀតរំដេងសំនឹងត្រីរ៉ស់ឈ្ងុយឆ្ងាញ់ឥតខ្ចោះនំបញ្ចុកសាមគ្គីនំបញ្ចុកខ្មែរឆ្ងាញ់រសជាតិមិនចាញ់ហូបលើលូកាជាអ្នកណាក៏ស្គាល់នំគេដូនតានំជិតខេមរាថ្លៃថ្លារុងរឿងជា Come on នំបញ្ចុកសាមគ្គីដៃចូលសន្តិភាពដៃចូលសន្តិភាពនំបញ្ចុកនំលៀបល្អគ្មានពីរល្អគ្មានពីរប្រជាប្រុសស្រីមកគ្រប់ទិសទីបងប្អូនមូលមីហូបឆ្ងាញ់អស់ចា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 